មកដល់ស្រុកហើយដល់ស្រុកហើយនេះការប្រាក់មេមេហើយនឹងបងប្អូនយើងនៅប៉ោយប៉ែតដែលចូលចាប់កសលតិចច្រើនក្តីច្រើនក្តីហ្នឹងឥឡូវមកដល់ពេលពលាស្រុកថ្មគោលហើយពូកំពុងតែតែង លើកចាច់ មកដល់ហើយជូនបុណ្យជូនកសលទាំងអស់គ្នាសូស៊ីមានបានហេងហេងមេមេទាំងអស់ហើយបងប្អូនយើងទាំងអស់គ្នាណាយើងសរុបទៅយើងបាន801,000រៀលមួយឈុតហ្នឹង801,000រៀលជូនពោមេមេហេងហេងទាំងអស់គ្នា សំណែទស្សនិកជនដែលជួយបំពេញឲ្យគ្រប់1លាន ចង់បាន1លានដែរតែនេះមិនបាន នឹងធ្វើម៉េចកម្លាំងសទ្ធាយើងតាមតិចតាមច្រើនទាំងអស់បាន801,000រៀលទាំងអស់ សំនេះសំនេះជួយកម្លាំងចិត្តឲ្យបាយគ្រប់1លាន បាន80,000ជាង តែនេះគឺក បាទអរគុណមេមេហើយនឹងបងប្អូនយើងដែលនៅក្នុងក្រុងប៉ោយប៉ែតទាំងអស់គ្នាដែលបានទៅចាប់ញាផលនៅក្នុងកឋិននៅភូមិព្រះពលាឃុំរុំជ្រៃស្រុកថ្មគោលខេត្តបាត់ដំបង ទៅល្អទេអ៊ី បានមកដល់ហើយបានមកដល់ផ្ទះពូហើយមកដល់ស្រុកហើយមីងមីងពូពូកំពុងឲ្យជួយរៀប ភាគច្រើន ពូរៀបនេះឯងនៅប៉ោយប៉ែតរៀបអត់ស្អាតដល់ពូពូមកជួយរៀបនៅខាងព្រះពលាស្រុកថ្មគោលបាទអរគុណច្រើនពូពូហេងហេងទាំងអស់គ្នា។